ញ៉ាហ្វាជំរាបសួរលោកពូបាទជំរាបសួរខ្ញុំចង់សាកសួរលោកពូថាតើខ្ញុំមានកម្មពីអ្វីបានជាមានគូស្រករគេក្បត់រហូតសប្តាហ៍ថ្ងៃមិនមានចិត្តទោមនស្សអីទេព្រោះស្ដាប់ធម៌លោកពូបានច្រើននៅតែឆ្ងល់ថាមានកម្មអ្វីបានចេះតែគេក្បត់បែបនេះគេក្បត់មកពីចិត្តគេមិនស្មោះតែប៉ុណ្ណឹងមានស្អីបើគេស្មោះគេអត់ក្បត់ទេហ្នឹងហើយកម្មអីរបស់យើងពីមុននោះយើងគ្មានមិនអាចទៅបញ្ញត្តិបានថាជាកម្មអីដោយប្រកាសទេប៉ុន្តែវាក៏បានដឹងខ្លះមកដែរថាវាមិនមែនជាផលនៃកុសលកម្មទេវាប្រកាសជាផលនៃអកុសលកម្មឯណានេះមួយវាឲ្យផលហើយកប់ជួនយើងជួបមនុស្សអត់ស្មោះចឹងទៅឃើញទេនឹងចម្លើយដោយផ្ទាល់ថាម៉េចបានគេទៅថាក្បត់ថាមកពីគេអត់ស្មោះអាហ្នឹងវាជាចិត្តរបស់គេអាហ្នឹងទៅធ្វើម៉េចដូចនិយាយលេងចុះដូចប្រហែលថ្ងៃនេះខ្ញុំចាំបាច់និយាយអីច្រើនទៅគេត្រូវគេជេរខ្ញុំគេជេរអីហ្នឹងណាឃើញណាឃើញគេជេរខ្ញុំណាហ្នឹងហើយអីខ្ញុំមានទៅត្អូញថាខ្ញុំសាងកម្មអីដែរខ្ញុំអត់ឆ្ងល់អាហ្នឹងម៉េចបានគេជេរខ្ញុំហ្នឹងគេចង់ជេរខ្ញុំនិយាយតែប៉ុណ្ណឹងសោះហ្នឹងអីអ្នកដែលមិនចង់ជេរខ្ញុំខ្ញុំនិយាយប៉ុណ្ណឹងក៏អត់ជេរទេឃើញមានអ្នកអត់ជេរខ្ញុំដែរតាមែនតើសិតតអ្នកជេរខ្ញុំណាខ្វាយអ្នកអត់ជេរខ្ញុំមកកណោបើគេខាន់មាត់គេនៅស្ងៀមតាអីចុះអ្នកជេរបើគេចង់ជេរអានឹងទៅធ្វើម៉េចហើយខ្ញុំទៅហាមាត់គេល្មិចឥឡូវឃើញទេខ្ញុំមានតោញទេអត់មានតោញទេអញទៅធ្វើអីឯងអីអត់ទេអារឹងតើគេចង់ជេរអញ្ចឹងហើយមិនបាច់ទៅធ្វើអីទេមិនធ្វើអីទេតែគេចង់ជេរជេរហើយចម្លើយដល់ល្អបំផុតហ្នឹងគឺថាម៉េចបានគេជេរខ្ញុំថាមកពីគេចង់ជេរតែប៉ុណ្ណឹងហើយអ្វីដែលខ្ញុំលឺហ្នឹងមកពីអកុសលវិបាកវាមានដែររបស់ខ្ញុំហ្នឹងណាអកុសលវិបាកហ្នឹងវាកើតតាមផ្លូវភ្នែកផ្លូវតិចរបស់ខ្ញុំហ្នឹងវាបាបកម្មរបស់ខ្ញុំពីមុនមកហ្នឹងវាឲ្យផលពេលហ្នឹងឃើញទេវាអត់មានអីអត់ហេតុទេមិនមានហេតុអីទេខ្ញុំយល់ច្បាស់ថាវាមានហេតុរបស់វាទី1ផលបាបរបស់ខ្ញុំហ្នឹងវាកំពុងតែឲ្យមានន័យថាផលបាបរបស់ខ្ញុំវាកំពុងតែឲ្យត្រូវខ្ញុំលឺឲ្យត្រូវខ្ញុំឃើញអញ្ចឹងហ្នឹងហើយទី2មកគេចង់ជេរតែគេចង់ជេរជេរហើយហ្នឹងហើយអញ្ចឹងឲ្យវាទៅតាមដំណើរទៅអត់ឆ្ងល់ខ្ញុំអត់ឆ្ងល់ឡើងកន្លែងហ្នឹងឃើញទេអញ្ចឹងណាផាយល់អញ្ចឹងទៅថាយើងចេះតែគេក្បត់មកពីគេវាអត់ស្មោះត្រង់ហើយអកុសលវិបាករបស់យើងផងតែប៉ុណ្្នឹងឯងវានៅតែក្នុងលោកធម៌តដាមានលៀបអត់លៀបមានយុះអត់យុះសសើរនិន្ទាសុខទុក្ខមានអីចម្លែកក្នុងលោកនេះតែប៉ុណ្ណឹងណាហើយអ្នកណាជួយឆ្លើយមិនថាគេជេរមកគេមិនចូលចិត្តថាហ្នឹងត្រូវហើយអាហ្នឹងក៏ត្រូវទៀតបើគេចូលចិត្តមិនជេរមកពីមិនចូលចិត្តហ្នឹងឯងបានជេរ